ក្រៅពីយើងយកចិត្តទុកដាក់ទៅលើស្ថានភាពពលករខ្មែរយើងដែលកំពុងតែបំពេញការងារនៅប្រទេសថៃនោះយើងមកមើលពីស្ថានភាពពលករមួយចំនួនដែលចាក់ចេញពីប្រទេសថៃនៅក្នុងអំឡុងពេលនេះវិលចូលមកកាន់ប្រទេសកម្ពុជាវិញហើយនៅក្នុងនោះយើងក៏បានចាំទទួលពលករនិងតម្រូវឲ្យពួកគាត់ធ្វើចត្តាឡីស័កផងដែរសម្រាប់ខេត្តបាត់ដំបងមកដល់ពេលនេះគឺមានពលករខ្មែរដែលវិលត្រឡប់មកពីប្រទេសថៃវិញនឹងប្រមាណជាង 800 នាក់ដែលកំពុងតែធ្វើចត្តាឡីស័កហើយនៅក្នុងនោះចំនួនជាង700នាក់គឺត្រូវបានយកវត្ថុសំណាក់ទៅធ្វើតេស្តរួចហើយលទ្ធផលបង្ហាញថាអវិជ្ជមាននៃមេរោគកូវីដ-19បើតាមការបញ្ជាក់របស់លោកសឿមបុណ្ឌិតអភិបាលរងនឹងជាអ្នកនាំពាក្យរដ្ឋបាលខេត្តបាត់ដំបងបានឲ្យដឹងថាបច្ចុប្បន្នមានពលករដែលទៅធ្វើត្រឡប់មកពីប្រទេសថៃនៅក្នុងអំឡុងពេលការឆ្លងរីករាលដាលកូវីដ-19ក្នុងសហគមន៍នៃខេត្តសមុទ្រសាគរចំនួនជាង800នាក់ហើយក
ងទៀតថាពលករទាំងអស់នេះខ្លះរស់នៅខេត្តបាត់ដំបងដោយពួកគេមួយចំនួនបានធ្វើដំណើរឆ្លងព្រំដែនកម្ពុជាថៃតាមច្រកនានាជាប់ខេត្តបាត់ដំបងនិងមួយចំនួនទៀតត្រូវបានបញ្ជូនពីខេត្តបន្ទាយមានជ័យនិងខេត្តឧត្តរមានជ័យខណៈពលករមួយចំនួនទៀតដែលមានទីលំនៅក្នុងខេត្តផ្សេងៗកំពុងធ្វើចតឡីស័កនៅក្នុងខេត្តបាត់ដំបងនេះសម្រាប់ពលករកំពុងធ្វើចតឡីស័កនៅខេត្តបាត់ដំបងត្រូវយកចិត្តទុកដាក់លើផ្នែកសុវត្ថិភាពការថែទាំសុខភាពការផ្តល់អាហារដែលឥតគិតថ្លៃចំនួន3ពេលហើយម្នាក់ៗក៏ទទួលបាននៅគិតមួយជាអំណោយរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីផងដែរ។